នៅសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍សម្រាប់ការវិលមកកាន់ channel របស់ខ្ញុំវីដេអូថ្ងៃដែរខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការបិទ account ចាស់របស់យើងដែលជាគណនី OKX តម្រងនេះដែរបើសិនបងប្អូនទាំងអស់គ្នាអត់ច្បាស់ណាថាតើពេលយើងចុះឈ្មោះដំបូងមកយើងចុះឈ្មោះជាមួយនឹងKL រូបណាឬក៏យើងចុះឈ្មោះដោយរបៀបណាណាបងប្អូនទាំងអស់គ្នាអាចបិទ account ចាស់របស់យើងចោលហើយយើងអាចបង្កើតថ្មីហើយនេះគឺចំណេញទៅដល់បងប្អូនទាំងអស់គ្នានៅពេលដែលបងប្អូនទាំងអស់គ្នាចុះឈ្មោះតាមរយៈតំណ link ឬក៏ referral code របស់ KL បងប្អូនទាំងអស់គ្នាទទួលបានចំនួន rebate បាទ20%ត្រឡប់ទៅវិញនៅពេលបងប្អូនទាំងអស់គ្នា trade បាទអញ្ចឹងមានន័យថានេះគឺជាសេវា free គឺសំខាន់មែនទែនគឺសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នក trade គាត់ដឹងហើយថាសេវា free នេះគឺសំខាន់ណាស់បើសិនបងប្អូនទាំងអស់គ្នាអត់ទទួលបាន rebate 20%ត្រឡប់ទៅវិញទេគឺវាខាតយើងទេឧទាហរណ៍ថាបងប្អូនទាំងអស់គ្នា trade អស់$10ដល់ពេលបងប្អូនទាំងអស់គ្នាបំពេញជាមួយតំណ link នៅពេលយើងចុះឈ្មោះឬក៏បំពេញ referral code របស់ KL បងប្អូនទាំងអស់គ្នាទទួលបាន rebate 20%ត្រឡប់ទៅវិញអញ្ចឹង$10យើងទទួលបានចំនួន$2 $100យើងទទួលបានចំនួន$20ត្រឡប់ទៅវិញគឺច្រើនមែនទែនហើយបើសិនមកយើង trade ដល់ថ្ងៃគឺសេវា free វាអាចលើសនឹងអញ្ចឹងបើសិនមកយើងទទួលបាន rebate 20%បងប្អូនទាំងអស់គ្នាទទួលបានផលចំណេញវិញហើយវីដេអូមួយនេះគឺខ្ញុំនឹងបង្ហាញពីរបៀបនៃការលុប account ចាស់ចោលហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការបង្កើតគណនី OKX ថ្មីដែលអាចបំពេញឬចុះឈ្មោះតាមតំណ link របស់ខ្ញុំបងប្អូនទាំងអស់គ្នាទទួលបានចំនួន20%នៃ rebate ត្រឡប់មកវិញអូខេតោះអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានjoin ក្នុង group Telegram របស់ខ្ញុំទេបាទបងប្អូនទាំងអស់គ្នាអាច join ម្នាក់មួយទៅដោយសារតែ group របស់ខ្ញុំគឺមិនតម្រូវបងប្អូនទាំងអស់គ្នាបង់លុយមកកាក់ម៉ាស៊ីនទេប៉ុន្តែខ្ញុំនឹងទម្លាក់ពាក់ព័ន្ធជាមួយវីដេអូ update ថ្មីទៅលើការរកលុយតាម online ឬក៏បងប្អូនទាំងអស់គ្នាខ្លះក៏ចង់ដឹងពីចំណេះដឹងពាក់ព័ន្ធជាមួយនឹងការបង្កើត exchange ឬក៏ចង់ដឹងពីការ trade ណាបងប្អូនទាំងអស់គ្នាអាចចូលទៅក្នុង group របស់ខ្ញុំបានប៉ុន្តែខ្ញុំបញ្ជាក់តិចថាវីដេអូនេះមិនមែនជា financial advisor ទេឬក៏ចំណេះដឹងផ្នែកហិរញ្ញវត្ថុអីទេខ្ញុំគ្រាន់តែចែករំលែកសម្រាប់បងប្អូនទាំងអស់គ្នាចង់ដឹងណាថាតើ trade ហ្នឹងគេធ្វើរបៀបម៉េចហើយបើតម្រង់ណាកុំឲ្យថាពេលគេនិយាយទៅយើងអត់ដឹងព្រោះក្នុងសម័យនេះគឺជាសម័យបច្ចេកវិទ្យាហើយអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាអាច join ក្នុង group របស់ខ្ញុំបានដែលគ្រាន់តែចុចលើចំណងជើងនៃវីដេអូដែលបងប្អូនទាំងអស់គ្នាកំពុងតែមើលនេះបងប្អូនទាំងអស់គ្នាឃើញកន្លែងនេះមិនស្គាល់ថា group Telegram បាទសម្រាប់ join ឬក៏មានចំណងផ្សេងៗអាច join ក្នុង group របស់ខ្ញុំទៅហើយបងប្អូនទាំងអស់គ្នាឃើញពាក់ព័ន្ធជាមួយរបៀបនៃការបង្កើត exchange ផ្សេងៗឬក៏បង្កើត OKX ដូចគ្នាហើយបងប្អូនទាំងអស់គ្នាចុចបថាមកបងប្អូនទាំងអស់គ្នាឃើញច្រើនទៀតនេះកន្លែង join group Telegram របស់ខ្ញុំដាក់ថាសំណួរផ្សេងៗអាច join group Telegram របស់ខ្ញុំបានហើយ join ទៅអាចសួរខ្ញុំនៅនឹងបានហើយអូខេតោះឥឡូវដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលពីរបៀបការបិទ account ចាស់របស់យើងហើយអាចបង្កើតថ្មីនៅវីដេអូក្រោយអូខេនៅបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាបាទដែលចង់លុប account ចាស់ចេញដើម្បីយើងអាចបង្កើតថ្មីទៅតាម KL របស់ OKX ដូចជារូបខ្ញុំដើម្បីទទួលបានជា rebate 20%លើសេវា free ដូចខ្ញុំបានបញ្ជាក់ការពីក្បាលវីដេអូអញ្ចឹងអូខេអញ្ចឹងរបៀបនៃការលុបបាទបងប្អូនទាំងអស់គ្នាអាចចូលមកកន្លែងនេះបាទសញ្ញាចុចខាងលើនេះចុចលើវាមួយមកបន្តមកទៀតបងប្អូនទាំងអស់គ្នាបាទនឹងឃើញកន្លែងនេះបាទឃើញកន្លែងនេះណាយើងចុចលើ profile and setting មកចុចលើវាអូខេអញ្ចឹងបន្តមកទៀតបងប្អូនទាំងអស់គ្នានឹងឃើញកន្លែងនេះបាទនឹងឃើញកន្លែងនេះកន្លែងនេះគេដាក់ពាក្យថា security អូខេចុចលើពាក្យថា security មកអូខេចឹងបងប្អូនទាំងអស់គ្នាអស់មកលើបន្តិចបងប្អូនទាំងអស់គ្នាឃើញកន្លែងនេះគេដាក់ពាក្យថា close account អូខេចុចលើពាក្យថា close account ហើយបងប្អូនទាំងអស់គ្នានឹងឃើញកន្លែងនេះបាទគឺវាមាន2គេដាក់ពាក្យថា keep my account open ឬក៏ continue to close account អញ្ចឹងគោលដៅរបស់យើងគឺលុប account នេះចេញហើយសម្រាប់បង្កើតថ្មីអូខេចឹងយើងចុចពាក្យថា close account ហើយបងប្អូនទាំងអស់គ្នាអាចជ្រើសរើសជា reason មួយដើម្បីបញ្ជាក់ប្រាប់គេថាខាងលើនេះគេនិយាយថា account របស់ខ្ញុំគឺខ្ញុំចង់ប្រើវាបណ្ដោះអាសន្នហើយកន្លែងនេះគឺខ្ញុំមាន account រួចហើយអញ្ចឹងខ្ញុំអត់ចង់ប្រើ account នេះមួយទៀតទេហើយកន្លែងនេះគឺគេនិយាយពាក់ព័ន្ធជាមួយនឹងថាខ្ញុំអត់យល់ពី crypto ទេអញ្ចឹងខ្ញុំអត់ចង់មាន account ហ្នឹងទេកន្លែងនេះយើងគេនិយាយថា I don't want to use cash anymore អញ្ចឹងអ្វីដែលខ្ញុំអាចឲ្យបងប្អូនទាំងអស់គ្នាជ្រើសរើសយើងអាចយកខាងក្រោមមកគឺ other reason មកចុចលើវាមួយមកអូខេអញ្ចឹងដល់កន្លែងនេះយើងអាចទៅសេមក I want okay I want to create new account with this ID អូខេចឹងមកហើយ to complete referral codes KOL អូខេ to get rebate អូខេដាក់មក rebate 20%អូខេអាចទៅសេតាមខ្ញុំអញ្ចឹងមកនេះខ្ញុំដាក់ឲ្យបងប្អូនមើលអញ្ចឹងយើងអាចធ្វើឲ្យហ្នឹងមកយើងបញ្ជាក់ថាខ្ញុំចង់បង្កើត account ថ្មីហ្នឹងដើម្បីទទួលបាន20%គឺជា rebate បាទ rebate ត្រឡប់មកវិញណាអូខេអញ្ចឹងយើងចុចលើពាក្យថា continue មកអូខេអញ្ចឹងមកដល់កន្លែងនេះបងប្អូនឃើញកន្លែងនេះគឺមានផ្សេងគេឲ្យគេសួរត្រឡប់មកយើងវិញណាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាបានសម្រេចចិត្តថាអូខេយើងនឹងលុបវាចោលហើយ
អញ្ចឹងបងប្អូនអ្នកជួយថា understand ខ្ញុំបញ្ជាក់ឡើងវិញបើសិនបើយើងមានអត្តសញ្ញាណប័ណ្ណមានថាការពីមុនយើងចូលជាមួយអត្តសញ្ញាណប័ណ្ណហើយយើងចង់បង្កើតថ្មីភ្លាមថាម្លងមួយថ្ងៃយើងបង្កើតថ្មីបងប្អូនអ្នកអាចប្រើជាទម្រង់នៃការបង្កើតតាមរយៈ license driver ឬក៏ passport ប៉ុន្តែបើសិនបើយើងចង់បង្កើតជាមួយនឹងអត្តសញ្ញាណប័ណ្ណដដែលយើងរងចាំរយៈពេល30ថ្ងៃក្រោយអូខេអញ្ចឹងអត់ជាបញ្ហាទេមានន័យថាចំព័ត៌មានទាំងអស់គឺវា delete ពី data ហើយពេលយើងចុចថា understand យើងចុចថា understand ចោលតែម្ដងទៅអូខេបន្តទៅយើងចុចលើពាក្យថា continue អូខេចុចថា continue តែម្ដងអូខេចូលមកដល់កន្លែងនេះគឺវានឹងផ្ញើសារចូលទៅក្នុងលេខទូរស័ព្ទដែលបងប្អូនអរគ្នាដាក់ណាគឺដាក់លេខទូរស័ព្ទមួយណាយើងដាក់ចូលកន្លែងហ្នឹងទៅអូខេអញ្ចឹងខ្ញុំដាក់លេខកូដ6ខ្ទង់សិននៅបងប្អូនអរគ្នាអញ្ចឹងបន្ទាប់ពីយើងបំពេញលេខកូដ6ខ្ទង់ដែលផ្ញើចូលទៅក្នុងលេខទូរស័ព្ទហើយបងប្អូនអរគ្នាបាន verify ជាមួយនឹង account ចាស់របស់យើងណាគឺវានឹងឲ្យយើងចូលទៅក្នុងប្រអប់ mail របស់យើងម្ដងទៀតដើម្បីបាទយកមកដាក់នៅលេខកូដ6ខ្ទង់ដូចគ្នាមកដាក់ត្រង់ចំណុចនេះអញ្ចឹងខ្ញុំសូមចូលក្នុង mail ខ្ញុំតិចសិនអូខេអញ្ចឹងបងប្អូននឹងឃើញកន្លែងនេះនៅពេលយើងធ្វើបានគ្រប់ត្រឹមត្រូវអស់ហើយនឹងឃើញកន្លែងនេះគេដាក់ពាក្យថា OKX របស់យើងហ្នឹងគឺបានបិទឲ្យទាល់តែ30ថ្ងៃក្រោយthìយើងអាចបង្កើត account ថ្មីឡើងវិញហើយដែលយើងអាចប្រើប្រាស់ជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់យើងដដែលទេអញ្ចឹងនេះគឺជារបៀបនៃការលុប account ចាស់របស់យើងចេញបើសិនមកបងប្អូនអរគ្នាអត់ប្រកាសថា account របស់បងប្អូនអរគ្នាបានចុះជាមួយនឹង KOL ដែលគាត់នឹងមាន rebate ត្រឡប់ទៅវិញគឺ 20% ជូនបងប្អូនអរគ្នាព្រោះហ្នឹងគឺសំខាន់មែនទែន rebate 20% មានន័យថានៅពេលបងប្អូនអរគ្នា trade ណាគឺសេវា free សេវា fee ណាពេលបងប្អូនអរគ្នា trade អស់$10បងប្អូនអរគ្នាទទួលបានចំនួន$2ទៅវិញហើយ percent បងប្អូនអរគ្នា trade អស់$100គឺទទួលបាន rebate $20ទៅវិញគឺច្រើនមែនទែនអញ្ចឹងអ្នកដែលគាត់ trade គាត់ដឹងថា rebate 20% គឺសំខាន់មកសម្រាប់អ្នកដែលគាត់ trade ណាអូខេចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបាទពាក់ព័ន្ធជាមួយរបៀបនៃការបង្កើត OKX ឡើងវិញតាមរយៈដំណរ link របស់ OKL ហើយក្នុងដែរគឺគ្រូខ្ញុំគឺជា KOL ស្រាប់នៃ OKX ដែលបងប្អូនអរគ្នាទទួលបាន rebate 20%ត្រឡប់ទៅវិញហើយនឹងទទួលបានចំណេះដឹងពាក់ព័ន្ធមួយនឹងការ trade ផ្សេងៗដែលខ្ញុំអាចនឹងជំរាបជូនបងប្អូនអរគ្នារាល់ចម្ងល់អាចប្រាប់បងប្អូនអរគ្នាតែម្ដងហើយនឹងអាចចូលរួមជាមួយ event ផ្សេងៗតាមរយៈរូបខ្ញុំផ្ទាល់ដែលជា KOL របស់ OKX អូខេចឹងវីដេអូនេះសូមបញ្ចប់តែប៉ុណ្្នឹងហើយរាល់ចម្ងល់អាចសួរក្នុង group Telegram របស់ខ្ញុំបានជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណសូមគោរពលា